بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله. تغني يوم رين دال حديث تي بي روي كال سموي نقرن كتاب رياض الصالحين تاتيت هاي يوم تا بي باب مون باب كا بكت بكون تلو سماجة كروسا شن يجو دال حديث ني عن أمي سلمة رضي الله عنها قالت قلت يا رسول الله هل لي أجر في بني سلمة أن أنفق عليهم ولست بتاركتهم هكذا وهكذا وإنما هم بني؟ فقال نعم لك أجر ما أنفقت عليهم. رواه البخاري ومسلم. نقرأ حديث النبي صلى الله عليه وسلم بن حان برابي ستري منع دقات جان ជួយ ផ្គត់ផ្គង់ ទៅលើ កូន របស់ គាត់ សួរ ថា តើ គាត់ បាន ប៉ះលើ ពី អល់ឡោះ សុបហានាហ៊ូ វ៉ាតាឡា ដែរ ឬ ទេ ហើយ កូន នឹង គឺ ជា កូន របស់ គាត់ ពី ប្តី មុន មិន មែន ប្តី ក្រោយ នេះ ទេ ហើយ ក៏ នៅ ក្នុង សមាជិក របស់ នាវី សល្លឡោះ អាឡៃហ៊ី វ៉ាសឡាម ផង ដែរ ជា ស្ត្រី នឹង សួរ ថា តើ ស្ត្រី នឹង ជា នរណា គេ ណា ជា ភរិយា របស់ អ្នក ណា អញ្ចឹង យើង មើល នៅ ក្នុង ហាឌីស នេះ عن أمي سلمة رضي الله عنها أم سلمة رضي الله عنها قد باني جيتها قلت يا رسول الله كيوم باني جيتا كان رسول الله منتها قد بان سور نبي صلى الله عليه وسلم تانجه وأم سلمة نجيه بربون ربه نبي صلى الله عليه وسلم قد سورتها هل لي أجر في بني أبي سلمة أن أنفق عليهم تا كيوم بان بول بان دائرته ពេលដែលខ្ញុំបរិច្ចាគទៅលើកូនរបស់អាប៊ីសាឡាម៉ាស់នោះវ៉ាឡេសទូប៊ីតារីកាទីហឹមហាកាដាវ៉ាហាកាដាអ៊ីនណាម៉ាហុំបានីហើយខ្ញុំមិនបោះបង់ចោលពួកគេខ្ញុំមិនប្រឡែងចោលពួកគេទេដោយឲ្យពួកគេទៅទីនេះឬក៏ទៅទីនោះធ្វើការងារអវយវៈរកស៊ីអីមួយតែពិតប្រាកដណាស់ពួកគេគឺជាកូនរបស់ខ្ញុំ ແມ່ນថាស្ត្រីម្នាក់ហ្នឹងគាត់ចង់ជួយកូនរបស់គាត់គាត់ផ្គត់ផ្គង់ក្នុងជីវភាពគ្រួសារកូនរបស់គាត់ដែរហើយកូនយាយចំទៅកូនរបស់គាត់ពីប្តីមុនប្តីមុនគេហៅថាអាប៊ូសាឡាម៉ាណាឯដែលពេលប្តីស្លាប់ទៅគាត់បាននាវីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមនេះមានថានាវីគាត់ទៅយកស្ត្រីម្នាក់ដែល ប្តី ស្លាប់ ហ្នឹង ណា ដែល ហៅ អ៊ុមូ សាឡាម៉ា ហ្នឹង ណា យ៉ាង តែ ស្ត្រី ម្នាក់ ហ្នឹង គាត់ មាន កូន ជាមួយ ប្តី មុន យ៉ា កូន របស់ គាត់ មាន ឈ្មោះ មូហាម៉ាត់ មាន ឈ្មោះ អ៊ុមរ ហ្សៃណាប ហើយ នឹង អ៊ុឌុរះ ជា ដើម អញ្ចឹង គាត់ សួរ នាប៊ី ពួក ឥឡូវ គាត់ ខ្លាយ ជា ប្រពន្ធ នាប៊ី ទៅ ហើយ ប៉ុន្តែ គាត់ មាន កូន ជាមួយ ប្តី មុន ណា អញ្ចឹង គាត់ សួរ ថា អញ្ចេះ គាត់ ថា បើ ខ្ញុំ បរិច្ចាគ ឬ ក៏ ខ្ញុំ ជួយ កូន របស់ ខ្ញុំ ឲ្យ ប្រពន្ធ នេះ ឬ ក៏ ឲ្យ ប្រពន្ធ នោះ តើ ខ្ញុំ បាន ប៉ះ ឡើយ អត់ នាប៊ី សល្លឡោះ ហ្វាសាម មាន ប្រសាសន៍ ថា ណាម បាទ លាគី អាជរុន មក អានហ្វកតិ អាឡៃហ៊ីម អ្នក នឹង បាន ទទួល ផល អ្វី ដែល អ្នក បាន បរិច្ចាគ ទៅ លើ ពួក គេ អញ្ចឹង ស្ត្រី ជា ម្ដាយ នៅ ពេល ណា ជួយ កូន របស់ ខ្លួន បាន ប៉ះ ឡើយ ពី អល់ឡោះ សុបហានាហ៊ វ៉ តាឡា រឿង វា អញ្ចេះ ពេល ដែល អាប៊ូ សាឡាម៉ា ស្លាប់ នាប៊ី សល្លឡោះ អាឡៃហ៊ី វ៉ាសាឡាម យ៉ា ទៅ ហើយ ក៏ នាប៊ី ប្រាប់ ស្ត្រី ជា ប្រពន្ធ ប្រការ ហ្នឹង អ៊ុមម៉ សាឡាម៉ា មិន តាន់ ខ្លាយ ជា ប្រពន្ធ នាប៊ី ទេ ណា ហើយ នាប៊ី ប្រាប់ ឲ្យ សូត្រ ឌូអា នេះ អល់ឡោហុមម៉ អាជូរនី ហ្វី មូស៊ីបាទី វ៉ាខ្លីហ្វ លី ខៃរ៉ាន មិនហា ណា សូត្រ ឌូអា ហ្នឹង ទៅ ហើយ អត្តន័យ ឌូអា ហ្នឹង ពេល ណា ដែល សូត្រ គឺ អល់ឡោះ តាឡា ជំនួស ឲ្យ ឬ ក៏ បដូរ ឲ្យ អ្វី ដែល ល្អ ជាង នោះ ទៅ ទៀត តែ នៅ ពេល ហ្នឹង ដល់ គាត់ ស្រឡាញ់ ប្តី គាត់ ខ្លាំង ពេក ណា គាត់ គាត់ និយាយ ថា តើ មាន ណា ល្អ ជាង អាប៊ូ សាឡាម៉ា ហ្នឹង ទៅ ទៀត អ្នក ណា ល្អ ជាង គាត់ គាត់ ស្រឡាញ់ ប្តី គាត់ គាត់ អាណិត ប្តី គាត់ គាត់ អណោះ អាឡោះ អាឡៃ ប្តី របស់ គាត់ ប្តី គាត់ ជា មនុស្ស ល្អ ពេល ប្តី គាត់ ស្លាប់ ទៅ គាត់ សួរ ថា អ្នក ណា ល្អ ជាង ប្តី គាត់ ទៅ ទៀត អញ្ចឹង នាប៊ី សល្លឡោះ ឲ្យ សូត្រ ឌូអា ហ្នឹង ទៅ មាននៅ ក្នុង ហាឌីស មួយ នាប៊ី សល្លឡោះ អាឡៃ ហាឌីស أم سلمة رضي الله عنها قالت سمعت رسول الله صلى الله عليه وسلم يقول ما من عبد تصيبه مصيبة فيقول إنا لله وإنا إليه راجعون اللهم أجرني في مصيبتي وأخلف لي خيرا منها إلا أجره الله تعالى في مصيبته وأخلف له خيرا منها فقالت
فلما توفي أبو سلمة قلت كما أمرني رسول الله صلى الله عليه وسلم فأخلف الله لي خيرا من رسول الله صلى الله عليه وسلم pena del satrai mne anang kot sot ta tam awai del nabi sa sa bung rin nu ku Allah subhanahu wa taala chum nu aoi kot lo chieng pdai robok kot nang te tiet ku nabi sallallahu alaihi wasallam nang te mdong ya chang pe nang ko nabi sallam cho sdai dan nang kot riep ka chmuoy satrai mne nang te hai kot ko khlai chie propon robos nabi sallam chang ban tha kot chmuoy nang pdai mun mien koun rilan riep rap mnye mien chmuoh Umar mien chmuoh Muhammad mien chmuoh Zainab mien chmuoh Dora koun chmuoy Abu Salamah មុនឯណោះអញ្ចឹងដល់ពេលណាដល់គាត់ខ្លាចជាប្រពន្ធនបីឯនេះទៅហើយអញ្ចឹងគាត់ចង់ជួយកូនរបស់គាត់ពីមុនមកនោះណាសូថាបានប៉ះឡើយអត់ក៏សួរនបីសូសាមអញ្ចឹងហើយលីអាចរុនហ្វីបានីអប៊ីសាឡាមអានអ៊ុនហ្វិកអាឡៃហ៊ីមសួរនបីអញ្ចឹងក៏នបីប្រាប់ថាបានប៉ះឡើយអ្វីដែលអ្នកបានបរិច្ចាគទៅលើពួកគេគឺបានប៉ះឡើយអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាម្ដាយនៅពេលណាដែលជួយកូនរបស់ខ្លួនអាមែនថាឲ្យចាយវាឬក៏ទិញជាសម្ភារៈអីអាហ្នឹងក៏បានប៉ះឡើយពីអល់ឡោះសុបហានតឡាហើយហើយប្រសិនណាបើកូនគាត់ពិបាកណាកូនគាត់មានជីវភាពដុនដាឬក៏ជួបទុក្ខលំបាកខាងជីវភាពអីគាត់ជាម្ដាយនេះមានទូធាគាត់ជួយកូនរបស់គាត់អល់ហាំឌូលឡាអាហ្នឹងគឺបានប៉ះឡើយពីអល់ឡោះសុបហានហូវតាឡាដែលសារគាត់ជួយកូនរបស់គាត់ណាឲ្យមានជីវភាពទូទាឲ្យមានភាពសន្តិសុខណាដើម្បីឲ្យកូនរបស់គាត់រស់ស៊ីតទៅមុខទៀតធ្វើអាម៉ាលអ៊ីបាដាទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាបើទោះបីជាយើងជួយអ្នកដទៃក៏ដោយឬក៏ជួយកូនខ្លួនឯងបង្កើតក៏ដោយណាទីក៏ដោយច្រើនក៏ដោយអល់ឡោះស៊ុបហានាវ៉ាតាឡានឹងផ្ដល់ផលឲ្យប៊ីអ៊ីសនីឡាពុនណាប៊ី5ចេះណាឡាគីអាជរុនម៉ាអានហ្វកទីអាឡៃហ៊ីមអញ្ចឹងយើងទាំងអស់គ្នាណាប្រសិនណាបើយើងជួយកូនរបស់យើងស្មោះទៅចំពោះអល់ឡោះអ៊ីខ្លោសទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាក្នុងការជួយនឹងអល់ឡោះនឹងផ្ដល់ផលឲ្យហាដាវ៉ាសលឡាឡោះអាឡានប៊ីណាមូហាំម៉ាត់វ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ហ្មាតុលឡោហ៊ីវ៉ាបារកាទូ